ជាបន្តសូមអញ្ជើញបេក្ខជនទី7លោកផុនសុភានាយកប្រចាំប្រទេសក្រុមហ៊ុន Peanut Campbell Corporation Ltd បាទជាបឋមសូមថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពគណៈអធិបតីសូមគោរពបងប្អូនអស់លោកលោកស្រីដែលបានចំណាយធនធានចូលរួមនៅក្នុងកម្មវិធីនេះអនុញ្ញាតខ្ញុំបាទសូមណែនាំខ្លួនខ្ញុំឈ្មោះផុនសុភាជានាយកប្រចាំប្រទេសនៃក្រុមហ៊ុន Peanut Campbell Corporation និងធ្លាប់បញ្ចប់ការសិក្សានៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងស្រុកកំណើតនៅខេត្តកំពង់ធំបាទខ្ញុំមានកិត្តិយសណាស់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំមានសារយ៉ាងខ្លីដើម្បីចែករំលែកទៅដល់អស់លោកលោកស្រីថាតើយើងធ្វើដូចម្តេចដើម្បីយើងអាចបណ្ដុះភាពជាអ្នកដឹកនាំនៅក្នុងគ្រួសាររបស់យើងបានខ្ញុំសូមបញ្ជាក់ថាតាមការសិក្សាបង្ហាញថាអ្នកដឹកនាំមានធាតុពីរសំខាន់ធាតុទី1គឺកត្តា nature គឺកត្តាធម្មជាតិហើយនិងធាតុទី2គឺកត្តា nurture កត្តាបរិយាកាសដែលយើងអាចបន្តបន្តាយើងអាចអប់រំអញ្ចឹងបើយើងពិនិត្យមើលទៅលើកត្តា nature កត្តាធម្មជាតិថាតើពុកម្ដាយគាត់ធ្វើដូចម្តេចអញ្ចឹងគាត់អាចត្រូវតែធ្វើម៉េចឲ្យសុខភាពគាត់បានល្អដើម្បីកូនកើតមកគឺមានរាងកាយមាំមួនល្អមានសុខភាពល្អប៉ុន្តែបើសិនជាកូនកើតហើយគាត់លែងអាចធ្វើអ្វីបានទៀតហើយតាកតោងទៅនឹងកត្តា nature អញ្ចឹងយើងងាកមកមើលកត្តា nurture ម្ដងបរិយាកាសវិញម្ដងអញ្ចឹងកត្តា nurture គឺការអប់រំបន្តបន្តតាមការសិក្សាស្រាវជ្រាវបង្ហាញថាកត្តា nurture នេះគឺមានអនុគម3ដើម្បីបន្តបន្តបានជោគជ័យឲ្យកូនខ្លាចជាកូនល្អខ្លាចជាសិស្សល្អនិងខ្លាចជាពលរដ្ឋល្អទី1គឺអនុគមគ្រួសារទី2អនុគមសាលារៀនទី3ក៏អនុគមសង្គមអញ្ចឹងបើយើងក្រឡេកមើលអនុគមគ្រួសារវិញថាតើយើងធ្វើដូចម្តេចដូច្នេះក្នុងនាមជាឪពុកម្ដាយខ្ញុំគិតថាគាត់ត្រូវស្គាល់អំពីទេពកោសលរបស់កូនខ្លួនថាតើកូនគាត់មានទេពកោសលអ្វីខ្លះគាត់ខ្សោយអីគាត់ខ្លាំងអីអ្វីដែលគាត់ខ្សោយមិនមែនមានន័យថាយើងត្រូវបោះបង់ចោលទេពីព្រោះវាអាចធ្វើឲ្យគាត់គ្រោះថ្នាក់ហើយក៏អាចខូចអាចធ្វើឲ្យខូចទៅដល់សក្តានុពលឬទេពកោសលគាត់ដែរប៉ុន្តែអ្វីដែលគាត់ខ្លាំងជាទេពកោសលដ៏ល្អរបស់គាត់មានន័យថាយើងត្រូវបណ្ដោយទេពីព្រោះគាត់អាចនឹងដើរខុសផ្លូវឧទាហរណ៍តាមការសិក្សាបង្ហាញថាបើគាត់ពូកែស្ដាប់តិចគាត់រវាមានន័យថាគាត់ងាយនឹងទទួលបានព័ត៌មានល្អប៉ុន្តែគាត់ងាយនឹងរំខានដោយសំឡេងដោយការរំខានទាំងអស់នោះដែរអញ្ចឹងមានថាយើងក៏ត្រូវប្រយ័ត្នដែរនៅក្នុងចិត្តសាស្ត្រនៃការអប់រំដែលខ្ញុំធ្លាប់បានសិក្សាបង្ហាញថាគាត់វ័យកាន់តែក្មេង attention span របស់គាត់គឺតូចអញ្ចឹងគាត់មិនអាច focus គាត់មិនអាចផ្ដោតលើអ្វីមួយបានយូរទេអញ្ចឹងក៏ពុកម្ដាយត្រូវប្រយ័ត្ននៅក្នុងការដាក់គាត់ទៅក្នុងបរិយាកាសណាមួយដែលល្អដែលជួយឲ្យគាត់ទៅដល់គោលដៅមួយដែលគាត់ចង់ទៅខ្ញុំគិតថាជារឿងសំខាន់ណាស់ដែលឪពុកម្ដាយត្រូវធ្វើជាគំរូល្អយើងអាចនិយាយថាត្រូវធ្វើជា role model ពីព្រោះគាត់ជាអ្នកមានឥទ្ធិពលមុនគេនៅក្នុងគ្រួសារគាត់ធ្វើជាគំរូគាត់ធ្វើជា role model ការដឹកនាំល្អគឺជាការដឹកនាំដោយធ្វើជាគំរូឲ្យគេមើលយើងហៅថា lead by example lead by example អញ្ចឹងគឺគំរូចាប់ផ្ដើមចេញពីឪពុកម្ដាយនឹងតែម្ដងអញ្ចឹងបើសិនជាយើងពិនិត្យមើលថាតើគាត់ត្រូវធ្វើជាគំរូយ៉ាងដូចម្ដេចមែនទេទៅនៅក្នុងការសិក្សាបន្ថែមទៀតបានបញ្ជាក់ថាបើសិនជាយើងចង់ផ្លាស់ប្ដូរក្មេងម្នាក់ឲ្យបានល្អយើងកំណត់គាត់ខ្លាំងយើងហាមគាត់ខ្លាំងគាត់កាន់តែធ្វើតែបើយើងលើកទឹកចិត្តសរសើរគាត់គាត់នឹងផ្លាស់ប្ដូរអញ្ចឹងការដឹកនាំគឺត្រូវការលើកទឹកចិត្តការសរសើរ
បើយើងពិនិត្យមើលកត្តាធម្មជាតិលោកលោកស្រីដឹងហើយថានៅលើផែនដីរបស់យើងគឺមានទឹកចំនួន 70% នៃផ្ទៃដីមានន័យថាធាតុត្រជាក់ 70% ហើយផែនដីមានតែ 30% ទេជាការពិតណាស់កត្តាធម្មជាតិក៏បង្ហាញថាយើងត្រូវតែប្រើធម៌ត្រជាក់ជាមួយគាត់នៅក្នុងការផ្លាស់ប្ដូរគឺជារឿងសំខាន់ណាស់អញ្ចឹងខ្ញុំសូមសង្ខេបថាដើម្បីផ្លាស់ប្ដូរកូនរបស់យើងយើងគឺជាគំរូហើយយើងត្រូវការលើកទឹកចិត្តទៅដល់គាត់ឲ្យបានច្រើនតាមរយៈការប្រើប្រាស់ឧបករណ៍លើកទឹកចិត្តជាជាងការប្រើប្រាស់ឧបករណ៍ដាក់ពិន័យការដាក់ពិន័យកាន់តែខ្លាំងការហាមកាន់តែខ្លាំងគាត់ធ្វើកាន់តែច្រើនតែបើយើងលើកទឹកចិត្តគាត់កាន់តែច្រើនយើងសរសើរគាត់កាន់តែច្រើនគឺគាត់នឹងផ្លាស់ប្ដូរកាន់តែច្រើនដែរខ្ញុំជាចុងក្រោយសូមបញ្ជាក់ថាធ្វើជាអ្នកដឹកនាំត្រូវស្គាល់ពីកូនរបស់ខ្លួនឲ្យបានល្អអ្នកដឹកនាំត្រូវចាប់ផ្ដើមដោយបេះដូងល្អទឹកចិត្តល្អបើអ្នកដឹកនាំណាគ្មានបេះដូងល្អគ្មានទឹកចិត្តល្អទេទោះបីប្រើមធ្យោបាយអីក៏ដោយគឺពិបាកនឹងរកកូនចៅណាដែលធ្វើតាមណាពីព្រោះអ្នកដឹកនាំគាត់មិនមែនធ្វើខ្លួនគាត់ទេគឺគាត់ត្រូវបង្ហូរឥទ្ធិពលឲ្យកូនចៅនឹងធ្វើអញ្ចឹងបើគាត់មិនមានបេះដូងល្អមិនមានទឹកចិត្តល្អគាត់មិនអាច inspire គាត់មិនអាចលើកទឹកចិត្តដើម្បីឲ្យគេផ្លាស់ប្ដូរតាមខ្លួនទេបើយើងក្រឡេកមើលបច្ចុប្បន្ននេះអ្នកដឹកនាំខ្លះគិតតែពីលទ្ធផលតែមិនបានគិតពី process ទេមិនបានគិតពីដំណើរការទេចង់បានលទ្ធផលប៉ុន្តែដំណើរការការលើកទឹកចិត្តអត់មានដូច្នេះចុងក្រោយខ្ញុំសូមឲ្យលោកស្រីបងប្អូនទាំងអស់គិតអំពីបេះដូងគិតអំពីចិត្តស្រឡាញ់ចំពោះកូនចៅរបស់ខ្លួននៅបានច្រើនដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរសូមអរគុណចាសូមអរគុណលោកផុនសុភានាយកប្រចាំប្រទេសក្រុមហ៊ុន Pinat Cambodia Corporation LTD ដើម្បីមោទនភាពក៏អូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិ